សួស្តីបងប្អូនដែលតាមដាននៅក្នុងបណ្ដាញសង្គម YouTube សូមគោរពផងដែរចំពោះបងប្អូនដែលតែងតែគាំទ្រនៅក្នុងវីដេអូរបស់ខ្ញុំដែលបង្ហាញអំពីរបៀបនៃការកណនាមួយចំនួននៅក្នុងកម្មវិធី Excel និងវីដេអូផ្សេងៗទៀតផងដែរអញ្ចឹងនៅថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញជូនដល់បងប្អូនអំពីលក្ខណៈនៃការប្រើប្រាស់ឧបមន្តបន្ថែមទៀតនៅក្នុងកម្មវិធី Microsoft Excel នៅក្នុង Microsoft Excel បាទខ្ញុំថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញអំពីរបៀបនៃការកណនាធ្វើការសរុបទៅលើពិន្ទុទី1ទី2គឺធ្វើការរកមធ្យមភាគទី3គឺយើងរកលទ្ធផលចំណាត់ថ្នាក់រកថ្នាក់នីតិបាទដើម្បីបង្កើននូវភាពងាយស្រួលជូនដល់បងប្អូនដែលតែងតែតាមដាននៅក្នុងការបង្ហាញរបស់ខ្ញុំអញ្ចឹងនៅថ្ងៃនេះផងដែរបាទគឺយើងនឹងបានដឹងពីចំណុចថ្មីថ្មីទៀតអំពីរបៀបនៃការប្រើប្រាស់សម្រាប់កម្មវិធី Excel របស់យើងបាទដូចខ្ញុំបាននិយាយមុននឹងអញ្ចឹងដែរថាខ្ញុំសូមធ្វើការបង្ហាញអំពីរបៀបនៃការកណនាមួយចំនួនដែលតាក់ទងទៅនឹងការសរុបពិន្ទុបាទតាក់ទងទៅនឹងការរកមធ្យមភាគបាទតាក់ទងទៅនឹងការរកលទ្ធផលចំណាត់ថ្នាក់រកថ្នាក់នីតិអីនោះបាទអញ្ចឹងនៅពេលនេះខ្ញុំសូមធ្វើការបង្ហាញអំពីលំហាត់មួយដែលយើងនិយាយអំពីបញ្ជីសរុបពិន្ទុសិស្សអញ្ចឹងនៅក្នុងការធ្វើការសរុបទៅលើពិន្ទុរបស់សិស្សនីមួយៗទៅតាមមុខវិជ្ជាផងគេផងដែរឧទាហរណ៍ថាសិស្សម្នាក់បាទនៅក្នុងហ្នឹងខេងរតនាគាត់បានរៀនមានគណិតវិជ្ជាមានប្រវត្តិវិជ្ជាមានអក្សរសាស្ត្រមានរូបវិជ្ជាគីមីជីវៈភូមិអីចឹងទៅហើយគេបានពិន្ទុហោហែទៅតាមមុខជានីមួយៗបាទដើម្បីយើងធ្វើការសរុបសម្រាប់ពិន្ទុផនគេទី1គឺយើងមានរូបមន្តរបៀបនៃការកណនា2យ៉ាងបាទទី1ខ្ញុំសូមធ្វើការបង្ហាញអំពីរបៀបនៃការប្រើប្រាស់ទៅលើរូបមន្ត3រូបមន្ត3ហើយយើងធ្វើការបូក cell address បន្តជាមួយនឹង cell addressដោយយើងបាន select ទៅលើមុខជា1តបមកក្បៀ select មុខជាទី2ក្បៀ select មុខជាទី3បាទតបមកក្បៀ select មុខជាទី4ក្បៀទី5បាទក្បៀទី6ក្បៀដល់ពេលកន្លែងទី7នេះដោយសារតែយើងសរសេររូបមន្តមកបាទវាមកបង្ហាញមកដល់កន្លែងមុខជាប្រវត្តិជាតិអញ្ចឹងខ្ញុំសូមធ្វើការសរសេររូបមន្តគាត់គាត់សរសេរ cell address គាត់ចូលតែម្ដងដែលស្ថិតនៅក្នុងកណ្ដឹង J row ទី7បាទតបមកខ្ញុំបិទវងខ្ចប់ enter នោះវានឹងបង្ហាញតម្លៃចេញមកឲ្យបែបនេះបាទនេះគឺជាតម្លៃសម្រាប់ធ្វើការកណនាដែលយើងបានកណនាមិញនេះនេះជារបៀបនិងវិធីសាស្ត្រនៃការកណនាមួយទៀតបងប្អូនអាចធ្វើតាមវិធីសាស្ត្រនេះផងដែរយើងប្រើរូបមន្ត3ដូចគ្នាអញ្ចឹងប៉ុន្តែយើងអាចធ្វើការអូស select ដោយចុចពីមុខជាផងយើងនៅខាងមុខទាញរហូតមកដល់ខាងក្រោយនេះមកដល់ប្រវត្តិជាហើយបិទរូបខ្ចប់ enter
នោះវានឹងបង្ហាញតម្លៃឲ្យយើងបានដូចគ្នាចឹងដែរអញ្ចឹងវិធីសាស្ត្រទី2នេះឃើញថារបៀបនៃការធ្វើផលវាវាងាយស្រួលហើយនឹងបង្កើននូវភាពលឿនផងដែរបាទមួយទៀតសូមធ្វើការបង្ហាញអំពីរបៀបនៃការកណនារកមជ្ឈមភាគបាទមជ្ឈមភាគគឺយើងអាចសរសេររូបមន្តដោយវាយសញ្ញាស្មើវាយពាក្យថា average បាទក្នុងខ្ចប់បាទខ្ញុំអាចធ្វើការសិលិចដូចរូបមន្តសម្រាប់ធ្វើការសរុបផងដែរទី1គឺយើងអាចធ្វើអញ្ចេះបាទសិលិចមកក្បៀនសិលិចក្បៀនសិលិចក្បៀនដូចពីមុនអញ្ចឹងដែរបាទដោយការប្រើរូបមន្ត3អញ្ចឹងដែរប៉ុន្តែចុងក្រោយនេះគឺសូមបងប្អូនមិនក្បៀនទេបាទបាត់ក្នុងខ្ចប់យកតែម្ដងបាទហើយ enter នោះវានឹងបង្ហាញមជ្ឈមភាពមកឲ្យបាទអញ្ចឹងកន្លែងខាងក្រោមមកទៀតបងប្អូនកុំចាំបាច់ធ្វើការកណនានាំតែខាតពេលទេចំពោះនៅក្នុងកម្មវិធី Excel យើងអាចធ្វើការ select select ហើយយើងអាចទាញចុះមកអានេះខ្ញុំមក select ទាំងពីរ column ប៉ុន្តែបើសិនជាបងប្អូនធ្វើតែមួយ column យើងដាក់ cursor នៅចំពីខាងលើវាហើយយកមកមក select បាទចំជ្រុងខាងស្ដាំផ្នែកខាងក្រោមបែបនេះហើយទាញចុចមកឆ្វេងទាញចុះមកនោះវានឹងបង្ហាញលទ្ធផលមកឲ្យដូចគ្នាអញ្ចឹងដែរបាទចំពោះការកណនាសម្រាប់រកលទ្ធផលបាទចំពោះការកណនាសម្រាប់រកលទ្ធផលវិញគឺនៅក្នុងហ្នឹងគឺយើងធ្វើការសរសេរទៅលើរូបមន្តមួយគឺ if if នេះបានន័យថាជារូបមន្តប្រើសម្រាប់លក្ខណៈបាទលក្ខខណ្ឌអញ្ចឹងយើងអាចប្រើបាន2នៅក្នុងហ្នឹងដោយយើងធ្វើការសរសេរលក្ខខណ្ឌ2បាទលក្ខខណ្ឌទី1គឺយើងអាចសរសេរអំពីចំណុចនៃការប្រើទៅលើធ្វើសម្រាប់ជំភាគផងយើងមានតូចមានធំអីចឹងទៅបាទអញ្ចឹងនៅក្នុងកន្លែងនេះខ្ញុំចាប់ប្រើសរសេរដោយប្រើសញ្ញាស្មើខ្ញុំហើយ if បន្ទាប់មកខ្ញុំបើកក្រុមខ្ចប់ហើយខ្ញុំមក select ទៅលើមជ្ឈមភាគអញ្ចឹងដល់កន្លែងនេះយើងមិនអាចយកម៉ៅយកមកចុចបានទេខ្ញុំវាយក្រុម L row ទី7ទី1ខ្ញុំឲ្យលក្ខខណ្ឌផងវាបើសិនជាមជ្ឈមភាគបាទតូចជាង50បាទតូចជាង50បន្ទាប់មកខ្ញុំក្បៀនវាហើយខ្ញុំដាក់និមិត្តសញ្ញាវិញក៏ដល់នៅកន្លែងលក្ខខណ្ឌពិតប្រកបនៅកន្លែងនេះគេដាក់ថា value of true បានន័យថាយើងឲ្យលក្ខខណ្ឌពិតណាមួយអញ្ចឹងបើសិនជាវាតូចជាង50ឲ្យវាបង្ហាញលក្ខខណ្ឌមួយគឺ fail បានន័យថា clear បាទក្បៀសមកយើងដាក់លក្ខខណ្ឌមួយទៀត if ទី2ខ្ញុំy cell address ផងវាគឺ column l row ទី7បើសិនជាវាធំជាងបាទធំជាងឬស្មើនឹង50វិញកន្លែងនេះយើងឲ្យគាត់ធំជាងឬស្មើនឹង50អញ្ចឹងឲ្យគាត់បង្ហាញពាក្យថា pass បាទតបមកខ្ញុំបិទវងចោល2ដោយសារយើងមានប្រើលក្ខខណ្ឌ2គឺបើនេះថា ifមាន2យើងបិទសរុបមក2ហើយបន្ទាប់មកគឺធ្វើការចុច enter បាទបងប្អូនចុច enter ទៅនោះវានឹងបង្ហាញលទ្ធផលចេញមកឲ្យអញ្
ចឹងយើងអាចទាញដូចគ្នាអញ្ចឹងដែរបាទខាងក្រោមនេះទៀតសូមបងប្អូនកុំចាំបាច់ធ្វើការកណនាទៀតទេចឹងយើងអាចទាញដោយដាក់ម៉ៅចប់ជ្រុងខាងស្ដាំផ្នែកខាងក្រោមបាទទាញចុះមកចុចម៉ៅឆ្វេងអូសចុះមករហូតមកនោះវានឹងបង្ហាញលទ្ធផលចេញមកឲ្យហើយបាទមានអ្នកជាប់និងអ្នកធ្លាក់រីឯចំណាត់ថ្នាក់បាទចំណាត់ថ្នាក់នៅកន្លែងនេះគឺគេប្រើទៅលើរូបមន្តរែងបាទខ្ញុំវាយសញ្ញាស្មើខ្ញុំវាយពាក្យរែងតបមកខ្ញុំ select ទៅលើមជ្ឈមពាក្យ1 select 1ហើយបាទនៅកន្លែងនេះគេដាក់ថា number នេះបាទនៅពេលដែលយើងសរសេរពាក្យរែងវាចេញរូបមន្តមកឲ្យគេដាក់ថា number បាទ number តបមកកន្លែងនឹងយើងក្បៀឲ្យកន្លែង reverse order គឺយើងចុច select មជ្ឈមពាក្យពីលើចុះមកក្រោមម្ដងទៀតបាទទាញពីលើចុះមកក្រោមលើកនេះបាទនៅពេលដែលយើងចុចពីលើចុះមកក្រោមហើយសូមបងប្អូនចុចទៅលើពាក្យកន្លែងសញ្ញាមួយនៅលើ keyboard គឺ F4 បាទនៅពេលដែលយើងចុច F4 គឺប្រយោជន៍ដើម្បីឲ្យការទាញចំណាត់ថ្នាក់របស់យើងទាញចុះមកវានឹងរត់ទៅធ្វើការកណនាជាមួយនឹងមជ្ឈមភាគនៅខាងមុខនេះតែម្ដងបាទហើយខ្ញុំបាត់ជំងឺចោ Enter អូខេនេះវានឹងបង្ហាញអំពីចំណាត់ថ្នាក់ចេញមកឲ្យយើងអញ្ចឹងខ្ញុំអាចទាញចុះមកបានដូចគ្នាអញ្ចឹងដែរបាទខ្ញុំអាចទាញចុះមកបានដូចគ្នាអំពីរបៀបនៃការប្រើចំណាត់ថ្នាក់មិននេះបាទអញ្ចឹងយើងឃើញថាអ្នកដែលបានចំណាត់ថ្នាក់លេខ1អូខេបាទអ្នកដែលបានឃើញចំណាត់ថ្នាក់លេខ1គឺគាត់មានមជ្ឈមភាគផលគាត់រហូតដល់ទៅ 95.86 អញ្ចឹងហើយទើបគាត់បានទទួលចំណាត់ថ្នាក់លេខ1នេះបាទចំពោះរបៀបនៃការធ្វើការកណនារកនីតិបាទដើម្បីយើងធ្វើការរកថ្នាក់នីតិធ្វើការសរសេររូបមន្តលក្ខណ្ឌដូចគ្នាបាទសរសេររូបមន្តលក្ខណ្ឌដូចគ្នាអញ្ចឹងដែរដោយប្រើរូបមន្ត x បាទប្រើរូបមន្ត x អញ្ចឹងខ្ញុំចាប់ប្រើសរសេរបង្ហាញជូនបងប្អូនដោយប្រើលក្ខណ្ឌ x ទី1ខ្ញុំវាយសញ្ញាស្មើតបមកខ្ញុំប្រើ x បើកក្រុមចោខ្ញុំមក select ទៅលើមជ្ឈមភាគ1 select ហើយខ្ញុំដាក់លក្ខណ្ឌផងវាថាឲ្យវាតូចជាង50បាទអញ្ចឹងខ្ញុំវាយ50ចូលវាមកប្រសិនបើវាតូចជាង50ឲ្យវាចេញពាក្យថា width បាត់គ្មានកដលមកវិញតបមកក្បៀកយើងដាក់លក្ខណ្ឌទី2គឺ if ទៀតយកចេញពីមជ្ឈមភាគនឹងដដែលប្រសិនបើមជ្ឈមភាគផុនវាតូចជាង70អូខេបាទតូចជាង70អញ្ចឹងយើងឲ្យគាត់ចេញបែបម៉េចប្រសិនបើគាត់តូចជាង70ឲ្យគាត់ចេញពាក្យថា medium គឺមធ្យមបាទ mediumគឺមធ្យមហើយខ្ញុំក្បៀហើយខ្ញុំប្រើលក្ខខណ្ឌមួយទៀតបាទខ្ញុំប្រើលក្ខខណ្ឌមួយទៀតបាទក្រុមចោះខ្ញុំមក select ទៅលើមធ្យមភាគដដែលលក្ខខណ្ឌទី3ខ្ញុំឲ្យគាត់តូចជាង90វិញបាទប្រសិនបើគាត់តូចជាង90ក្បៀមកឲ្យចេញពាក្យថា fairប
បាទបងប្អូនត្រូវចាំបន្តិចចំពោះនិមិត្តសញ្ញាធ្មេញកដលនេះបាទសិនជាបងប្អូនចុច2ដងឲ្យចេញបាទនេះថាចុច2ដងនៅលើ key ឲ្យចេញហើយយើងទៅលុបវាវិញនោះក៏វាមិនឲ្យត្រូវដែរអញ្ចឹងលក្ខណៈនៃការបង្ហាញផងវាដើម្បីឲ្យមានលក្ខណៈត្រឹមត្រូវគឺសូមបងប្អូនចុច shift ហើយចុចទៅលើនិមិត្តសញ្ញាធ្មេញកដលបន្ទាប់មកប្រើ space នោះវានឹងបង្ហាញចេញមកឲ្យទៅវាមានលក្ខណៈត្រឹមត្រូវបាទទី3រួចរាល់ហើយខ្ញុំបង្ហាញពីការប្រើទៅលើទី4គឺខ្ញុំប្រើ if មួយទៀតបន្ទាប់មកខ្ញុំទៅ select លើមធ្យមភាគនឹងដដែលកន្លែងនេះខ្ញុំឲ្យគាត់ធំជាងឬស្មើនឹង80អត់ទៅតូចជាងបាទខ្ញុំសុំទោសបាទតូចជាងឬស្មើនឹង80បាទកន្លែងនេះយើងដាក់តូចជាងទៅដាក់ធំជាងគឺវាប្រតិទៀងជាមួយនឹង 90% នេះបាទអញ្ចឹងខ្ញុំឲ្យវាតូចជាងឬស្មើនឹង100បាទសិនជាមធ្យមភាគតូចជាងឬស្មើនឹង100បន្ទាប់មកឲ្យវាចេញពាក្យថា good បាទអញ្ចឹងខ្ញុំបិទវងខ្ចក់សរុបមកអញ្ចឹងខ្ញុំមុននឹងបិទវងខ្ចក់សរុបគឺយើងមើលទៅលើលក្ខខណ្ឌរបស់យើងមានប្រមាណ1 2 3 4បាទលក្ខខណ្ឌ4គឺយើងធ្វើការបិទវងខ្ចក់មកវិញគឺ4ដែរបាទហើយ enter អូខេនេះគឺជាតម្លៃរបស់នីតិដែលគាត់បានបង្ហាញចេញមកឲ្យយើងបន្ទាប់ពីយើងបានធ្វើការកណនាបាទអញ្ចឹងខ្ញុំទាញចុះបានដូចគ្នាយ៉ាងដែរបាទសូមធ្វើការទាញចុះដើម្បីបង្ហាញដល់បងប្អូនឃើញថាកន្លែងនេះគាត់បានមធ្យមភាគ48បាទ 48.57 អញ្ចឹងគាត់ធ្លាក់ហើយចំណាត់ថ្នាក់លេខ20នីតិផងគាត់គឺវិញបាទនេះថាខ្សោយអញ្ចឹងបន្តមកទៀតបាទហើយយើងទៅមើលទៅលើអ្នកដែលបានលេខ1វិញអូខេនីតិផងគាត់គឺ good បាទនេះថាល្អអញ្ចឹងគាត់បានជួបភាគចាប់ពី 95.86 អូខេបាទនេះគឺជាលក្ខណៈនៃការប្រើប្រាស់របស់យើងបាទខាងក្រោមទៀតនេះគឺខ្ញុំសូមធ្វើការបង្ហាញអំពីលក្ខណៈនៃការប្រើប្រាស់មួយទៀតការរកតម្លៃដែលខ្ពស់បំផុតបាទចូលរកចំនួនខ្ពស់បំផុតនិងទាបបំផុតនៅក្នុងនេះគឺចង់និយាយអំពីពិន្ទុផងគេនីមួយនីមួយបាទនៅក្នុងមុខវិជ្ជានេះបាទទាំងគណិតវិទ្យារហូតមកដល់ប្រវត្តិវិទ្យាថាតើមុខវិជ្ជាណាមួយដែលបានពិន្ទុខ្ពស់ឬក៏ទាបបានប្រមាណបាទអញ្ចឹងដើម្បីយើងធ្វើការរកបាទរកមធ្យមភាគអត់សំទោសបាទដើម្បីយើងរកតម្លៃដែលខ្ពស់បំផុតពិន្ទុដែលខ្ពស់បំផុតប្រើរូបមន្តមួយគឺ make by max ត្រឡប់មកបើកមកខ្ចប់ខ្ញុំមក select ទៅលើ column អក្សរសាស្ត្រទាញពីលើចុះមកក្រោមតែម្ដងដើម្បីងាយស្រួលហើយនឹងមានភាពលឿនផងដែរខ្ញុំបិទរង្វាក់ខ្ញុំ enter បាទអញ្ចឹងនៅក្នុងនេះគឺវាច្រោះយកតម្លៃពិន្ទុណាដែលខ្ពស់ជាងគេបំផុតមកបង្ហាញឲ្យយើងឃើញហើយបាទខាងក្រោមគឺធ្វើការរកតម្លៃដែលទាបបំផុតគឺខ្ញុំប្រើរូបមន្ត min ខ្ញុំបើករង្វាក់ខ្ញុំមក select ទៅលើ column អក្សរសាស្ត្រនឹងដូចគ្នាពីព្រោះគេបែងចែកចេញជា2គេឲ្យយើងរកខ្ពស់បំផុតនិងទាបបំផុតបាទហើយខ្ញុំបិទរង្វាក់ខ្ញុំ enter បាទអញ្ចឹងទីបំផុតគឺ50ពិន្ទុផងគាត់
បាទបន្តមកទៀតគឺបងប្អូនអាចធ្វើការទាញចេះក៏បានដែរអូខេបាទខ្ញុំមកធ្វើតែមួយអញ្ចឹងខ្ញុំអាចទាញមកខាងស្ដាំអញ្ចឹងក៏វាបង្ហាញឲ្យយើងដូចគ្នាបាទអញ្ចឹងខ្ញុំចុចមកខាងស្ដាំបាទសំទោសចុចមកឆ្វេងផ្នែកខាងស្ដាំនៃសែលទាញទាញអុកមកបាទនោះវានឹងបង្ហាញចេញមកឲ្យយើងហើយអញ្ចឹងយើងចង់ដឹងថាកន្លែងហ្នឹងវាបានការកណនីចេញពីកន្លែងណាមកនោះខ្ញុំចុចselect ទៅលើតម្លៃលទ្ធផលហ្នឹងហើយខ្ញុំមក click ទៅលើកន្លែង formula សម្រាប់កន្លែងបង្ហាញរូបមន្តហ្នឹងបាទខ្ញុំចុចទៅលើហ្នឹងនោះវាបងប្អូនឃើញទេឃើញវា select បាទឃើញវា select នៅលើនេះបាទអញ្ចឹងការ select ទៅលើនេះបានន័យថាលទ្ធផលហ្នឹងគឺវាបានមកពី cloud មួយហ្នឹងបាទ cloud មួយហ្នឹងដែលធ្វើការកណនីចេញមកគឺលទ្ធផលបែបនេះបាទអញ្ចឹងខាងក្រោមទៀតក៏ដូចគ្នាដែរបាទខាងក្រោមទៀតក៏ដូចគ្នាដែរខ្ញុំទាញចេញមកបាទវាបង្ហាញតម្លៃទីបំផុតទៅតាមមុខជានីមួយៗចេញមកយើងឃើញដូចគ្នាបាទសូមបងប្អូនតាមដានពីរបៀបនៃការធ្វើមួយទៀតគេឲ្យយើងធ្វើការរាប់ចំនួនអ្នកជាប់និងអ្នកធ្លាក់បាទថាអ្នកជាប់ប្រមាណអ្នកអ្នកធ្លាក់ប្រមាណអ្នកក្រោយនេះគឺយើងប្រើរូបមន្ត count it បាទសូមបញ្ជាក់ទៅលើនឹងបង្ហាញបងប្អូនផងដែរចំពោះរូបមន្ត count មាន3បាទអញ្ចឹងខ្ញុំសូមសរសេរនៅខាងក្រៅនេះដើម្បីបង្ហាញទី1ខ្ញុំបង្ហាញពីរូបមន្ត count បាទ count count នេះគឺរាប់បានតែចំនួនលេខទេបាទអញ្ចឹងខ្ញុំទៅ select នៅក្នុង cloud លេខណាមួយដូចជាកន្លែងនេះអញ្ចឹងខ្ញុំសូមធ្វើការ select កន្លែង cloud ចំណាត់ឆ្នាំពីលើចូលមកក្រោមហើយខ្ញុំបិទរងចប់បាទនេះនៅកន្លែងនេះបងប្អូនសូមមើលតិចខ្ញុំ enter ពេលវារាប់ឲ្យឃើញ20អញ្ចឹងបានន័យថាតាំងពីលើ1 2 3ដល់មកបាទវារាប់ឲ្យរហូតមកដល់ខាងក្រោមនេះគឺ20 cell បាទអញ្ចឹងការរាប់វារាប់តាមចំនួន cell cell ទី1ទី2ទី3ទី4អញ្ចឹងមកបាទមួយទៀតគឺរូបមន្ត counter បាទ counter នេះគឺរាប់បានទាំងលេខទាំងអក្សរបាទអញ្ចឹងខ្ញុំសរសេរពាក្យថា counter ហើយខ្ញុំមក select កន្លែងនឹងដូចគ្នាបាទ select កន្លែង cloud ចំណាត់ឆ្នាំនឹងដូចគ្នាបងប្អូនបាទសូមមើលហើយខ្ញុំបិទរងចក់ខ្ញុំ enter អូខេវាឃើញ20ដូចគ្នាប៉ុន្តែប្រសិនបើនៅក្នុង cloud នឹងខ្ញុំសរសេរកន្លែងណាមួយដូចទៅជាអក្សរនោះរូបមន្ត count វាឡើងទៅជា20ហើយវាទៅជា19ហើយឧទាហរណ៍បាទខ្ញុំសរសេរកន្លែងនេះមួយទៅជាអក្សរបាទអញ្ចឹងឃើញថារូបមន្ត count នេះវានៅតែ19ទេតែសម្រាប់រូបការសរសេរទៅលើរូបមន្ត count តាបាទគឺនៅបង្ហាញចំនួន20ដដែលនេះអញ្ចឹងបានន័យថារូបមន្ត count តានេះរាប់បានទាំងលេខនិងអក្សររីឯរូបមន្ត count រាប់បានតែលេខទេបាទរូបមន្ត count រាប់បានតែលេខទេបាទសូមបញ្ជាក់បងប្អូនបាទកន្លែងនេះខ្ញុំ undo មកវិញដើម្បីវាបង្ហាញតម្លៃចំណាត់ថ្នាក់មកវិញបាទបន្ទាប់មកខ្ញុំចាប់ប្រើប្រើរូបមន្ត count មួយទៀតគឺ count it បាទអញ្ចឹងបងប្អូនឃើញហើយ count បែងចែកជាជា3 count counter ហើយនិង count it អញ្ចឹងខ្ញុំបង្ហាញមួយទៀតគឺ count it count it នេះគឺរាប់សម្រាប់លក្ខខណ្ឌលក្ខខណ្ឌហ្នឹងបានន័យថាយើងឲ្យវាទៅរាប់តែអ្នកជាប់និងអ្នកធ្លាក់បាទខ្ញុំវាយពាក្យ count if ហើយខ្ញុំមក select ទៅលើ
cloud លទ្ធផលបាទអូសពីលើរហូតមកដល់ក្រោមបាទបន្ទាប់មកខ្ញុំក្បៀសវាឲ្យខ្ញុំវាយនិមិត្តសញ្ញាធ្វីងកដលបាទចំពោះនិមិត្តសញ្ញាធ្វីងកដលនេះដូចខ្ញុំបានបង្ហាញមុនហ្នឹងថាយើងចុច C ហើយចុចទៅលើនិមិត្តសញ្ញាធ្វីងកដលហើយចុច space ដើម្បីឲ្យវាបង្ហាញចេញមកឲ្យយើងបាទវាយនិមិត្តសញ្ញាធ្វីងកដលឲ្យខ្ញុំវាយពាក្យថា path បាទបាននេះថាឲ្យរាប់តែអ្នកជាប់ enter មកអញ្ចឹងអ្នកជាប់មាន16នាក់បាទអញ្ចឹងយើងមើលអ្នកធ្លាក់វិញមានប្រមាណបាទសរសេរដូចគ្នាអញ្ចឹងដែរបងប្អូនខំអ៊ីបដូចគ្នាហើយទៅ select កន្លែង cloud លទ្ធផលនឹងដូចគ្នាបាទខ្ញុំ select ហើយខ្ញុំក្បៀសខ្ញុំដាក់លក្ខខណ្ឌគឺឲ្យវារាប់អ្នកធ្លាក់ profile បាទខ្ញុំចុច enter បាទអញ្ចឹងអ្នកធ្លាក់មាន4នាក់បាទអញ្ចឹងសរសរុបមាន20នាក់បាទដូចខ្ញុំបានរាប់ដំបូងនេះចឹងដែរ20អញ្ចឹងអ្នកជាប់16នាក់រីឯអ្នកធ្លាក់គឺមាន4នាក់បាទនេះគឺជាការបង្ហាញអំពីការប្រាប់ប្រាស់សម្រាប់រូបមន្តប៉ុនយើងមួយចំនួនតើតើនឹងការសរុបបន្ទុករកមធ្យមភាគរកលទ្ធផលអ្នកជាប់និងអ្នកធ្លាក់រកចំណាត់ថ្នាក់នីតិសនិងធ្វើការរកតម្លៃដែលធំបំផុតតូចបំផុតម៉ាក់ស៊ីម៉ាញមីនីម៉ាញហើយនឹងធ្វើការបង្ហាញអំពីអ្នកជាប់មានចំនួនប្រមាណអ្នកនោះខ្ញុំបានបង្ហាញជូនបងប្អូនរួចរាល់ហើយបាទឥឡូវនេះគឺមានប៉ុណ្ណឹងចំពោះការប្រាប់ប្រាស់សម្រាប់ការប្រើរូបមន្តផងយើងជាប្រធមនេះបាទនៅក្នុងនឹងផងដែរបាទមួយទៀតសូមខ្ញុំសូមឆ្លៀតពេលចង់បង្ហាញបន្ថែមបន្តិចបាទចង់បង្ហាញបន្ថែមបន្តិចចំពោះការកិរិយារកអាយុវិញបាទបងប្អូនចង់ដឹងពីការកិរិយារកអាយុគឺយើងអាចធ្វើការសរសេរផងគេដោយបាយសញ្ញាស្មើបាយពាក្យណោបាទណោនេះគឺជារូបមន្តមួយសម្រាប់ពេលវេលាបច្ចុប្បន្នបាទសម្រាប់ពេលវេលាបច្ចុប្បន្នផងដែរបើរួមចុះហើយនឹងបិទបន្ទាប់មកយកមកដកជាមួយនឹងថ្ងៃខែឆ្នាំកំណើតដកហើយយើងបិទទៅវងចោលហើយយកមកចែកនឹង365ថ្ងៃក្នុងមួយឆ្នាំបាទបន្ទាប់មក enter នោះវានឹងបង្ហាញអាយុចេញមកឲ្យបាទអញ្ចឹងមកដល់ពេលបច្ចុប្បន្ននេះគាត់អាយុ40ឆ្នាំបាទខាងលើនេះគឺ50ឆ្នាំចំពោះការកិរិយាសម្រាប់ថ្ងៃចូលនិវត្តន៍វិញបាទបងប្អូនគឺការប្រើរលរូបមន្តលក្ខខណ្ឌទៀតហើយគឺ if ការចូលនិវត្តន៍របស់បុគ្គលិកភេទប្រុសនិងភេទស្រីនៅក្នុងនេះគេបានដាក់ថាបើមនុស្សប្រុសត្រឹមអាយុ60ឆ្នាំឡើងទៅចូលនិវត្តន៍បើមនុស្សស្រីត្រឹមអាយុ55ឆ្នាំឡើងទៅចូលនិវត្តន៍អញ្ចឹងយើងអាចដាក់លក្ខខណ្ឌដោយទី1បាទយើងវាយរូបមន្ត if ហើយយើងមក select ទៅលើ cloud ភេទឲ្យលក្ខខណ្ឌផងគេថាប្រសិនបើកន្លែងនឹងស្មើនឹងបាទស្មើនឹងភេទប្រុសទី1យើងឲ្យលក្ខខណ្ឌរបស់គាត់ស្មើនឹងភេទប្រុសអញ្ចឹងបើសិនជាគាត់ស្មើនឹងភេទប្រុសយកថ្ងៃខែឆ្នាំកំណើតយកមកបូកជាមួយនឹងអាយុចូលនិវត្តន៍ផងមនុស្សប្រុស60ឆ្នាំគាត់ចូលនិវត្តន៍បូកឃើញប្រមាណយកមកគុណនឹងចំនួនថ្ងៃក្នុងមួយឆ្នាំគឺ365ថ្ងៃវាមកយើងដាក់លក្ខខណ្ឌមួយទៀតសម្រាប់មនុស្សស្រីវិញយកចេញពីកន្លែងនឹងដូចគ្នាឲ្យលក្ខខណ្ឌគាត់ស្មើនឹងភេទស្រីម្ដងបាទបើសិនជាគាត់ស្មើនឹងភេទស្រី
យកថ្ងៃខែឆ្នាំកំណើតយកមកបូកនឹងអាយុចូលនិវត្តន៍មនុស្សស្រី55ឆ្នាំចូលនិវត្តន៍បន្ទាប់មកយើងគុណនឹង365ថ្ងៃដូចគ្នាបាទហើយបတ်ប្រងចក់ Enter ពេលនេះគឺជាការបង្ហាញពីរបៀបនៃការប្រើរូបមន្តសម្រាប់ថ្ងៃចូលនិវត្តន៍បាទហើយនឹងការកាលនីសម្រាប់រកអាយុទៅលើបុគ្គលម្នាក់ៗបាទសូមធ្វើការអរគុណច្រើនចំពោះការបង្ហាញរបស់ខ្ញុំបាទ